ត ostricketon ជទិមានត្រីនៅថ្ងៃប្រហស្បដានានេះប៉ូលីសសាធារណៈរដ្ឋឆេកបានឲ្យដឹងថាក្រុមកម្មភិលងបានបញ្ជូនមនុស្ស14អ្នកស្លាប់និងបង្កឲ្យរបួសចំនួន25អ្នកនៅក្នុងសកលជាល័យមួយនៃទីក្រុងប្រាករបស់សាធារណៈរដ្ឋឆេកនេះបយកទៅតាមការចិញ្ចឹមសាយដោយទីភ្នាក់ងារសារព័ត៌មានរយទើ អូលីននេសាធរណៈរ៉ាត់ឆែកបានអឲដឹងថាកាលពីថ្ងៃប្រហាសប្តានេះនីសិតឆែកម្នាក់មានអាយុ24ឆ្នាំបានបាញ់សំឡាប់អពុករបស់ខ្លួនរួចហើយបដិជីវិតមនុស្សចំនួន14នាក់ផ្សេងទៀតគណៈដែល25នាក់បានរងរបួសផងដែរនៅឯសាកលវិទ្យាល័យដែលរូបគេសិក្សាស្ថិតទៅក្នុងរដ្ឋធានីប្រាក់នេះបើតាមការចេញផ្សាយនៃទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៅថ្ងៃសុកទី22ខែធ្នូឆ្នាំ2023ករណីបាញ់ប្រហារនោះគឺបានកើតឡើងនៅសាកលវិទ្យាល័យឆែកយូនិវើស្យធីក្នុងថ្ងៃដដែល មុនពេលកាត់ហេតុខាងប៉ូលីសទៅធ្វើបានប៉តិមានថាជនសង្ស័យតំណងជានឹងធ្វើដំណើរមកកានទីក្រុងប្រាក់ចេញពីទីក្រុងដែលខ្លួនរសនៅស្ថិតនៅក្នុងតំបន់កឡាត់ណូជាប់នឹងរដ្ឋធានីនៃសាធរណរដ្ឋឆែកជាមួយនឹងចេតនាធ្វើអត្តឃាតมันយู่ប្រមាណបន្ទាប់ពីនោះអពុករបស់ក្រុមកំភ្លើងក៏ត្រូវបានរកឃើញថាស្ដាប់ប៉ូលីសបានចម្លៀសមនុស្សចេញពីអាគារមួយនៃមហាវិទ្យាល័យផ្នែកសិល្បៈស្ថិតនៅក្នុងសកលវិទ្យាល័យខាងលើនឹងជាទីដែលកំភ្លើងក្រុមត្រូវបានចូលស្ដាប់បាថកថាប តែក្រោយមកពួកគេត្រូវបានហៅឲ្យទៅកាន់អាគីធំនៃមហាវិទ្យាល័យនោះវិញហើយបានតដល់ទីនោះប៉ុន្មានថ្ងៃក្រោយមានសេចក្តីរាយការណ៍អំពីការបាញ់ប្រហារមេប៉ូលីសឆែកលោកម៉ាទីនវ៉ាន់ត្រាសេកបាននិយាយថាជនសង្ស័យជាបកុលដែលមានសិតកាន់កាប់កំភ្លើងមួយចំនួនដោយស្របច្បាប់ឲ្យលោកបាននិយាយបន្ថែមផងដែរថាវាគឺជាសកម្មភាពក្តតុកជាមុនដោះអាក្រក់ដែលបានចាប់ផ្ដើមនៅឯដំបងក្លាតណូប៉ុន្តែជាអកុសលបានមកបញ្ចប់នៅទីនេះបាទតាមលោកវ៉ាន់ត្រាសេកក្រុមកំភ្លើងក៏ជាប់សង្ស័យ នៅក្នុងករណីឃាតកម្មទៅលើបារះមេញរួមជាមួយនឹងក្មេងអាយុត្រឹម២ខែដែលជាកូនស្រីរបស់បារះមេញនោះផងដែរដែលត្រូវបានរកឃើញស្លាប់ដោយសារតែគ្របកំព្លឿងកັບពិសប្បដាមុននៅក្នុងព្រៃនៅភូមិមួយកន្លែងនៅក្បែរទីក្រុងប្រាក់បើតាមប៉ូលីសជនសង្ស័យគឺជានិស្សិតរៀនពូកែមេញដែលមានប្រវត្តិធ្លាប់ប្រព្រឹត្តបទល្មើសពីមុនមកនោះទីខណៈដែលការបាញ់ប្រហារគឺត្រូវបានប្រព្រឹត្តដោយរូបគេតែមេញឯងគត់លោកវន្ត្រ asek បាននិយាយថាការស្លាប់របស់ក្មាន់កំព្លឿងទំនងជាបណ្ដាលមកពីការ ធ្វើអត្តឃាតប៉ុន្តែអាជ្ញាធរក៏កំពុងតែស៊ើបអង្កេតឲ្យច្បាស់ផងដែរថាតើតារូបគេប្រហែលជាបានបាត់បង់ជីវិតក្រោយស្នាដៃនៃក្រុមប៉ូលីសដែលបានបាញ់ប្រហារតបតឬមួយក៏យ៉ាងណារីអេរ៉ាត់មន្ត្រីមហាបតីឆែកលោកវិទរ៉ាកូសានបាននិយាយថាហេតុការណ៍នេះមិនមានជាប់ពាក់ព័ន្ធទៅនឹងអង្គភាពភេរវកម្មអន្តរជាតិនោះឡើយគាត់បញ្ជាក់ផងដែរថាអង្គក្រឹតកកម្មដោយកំភ្លើងគឺជារឿងមិនសូវកើតមានជាញឹកញាប់នោះទេនៅសាធារណៈរ៉តឆែកដូចជាបែបនេះក្តីក៏ពីខែធ្នូឆ្នាំ2019កំ man កំ អាយុ42ឆ្នាំម្នាក់បានសម្លាប់មនុស្សចំនួន6នាក់នៅបន្ទប់រងចាំនៅក្នុងមន្ទីរ81នៅក្នុងទីក្រុងអូស្ត្រាវ៉ាដែលស្ថិតនៅភូមិខាងកើតប្រទេសមុនពេដេរត់កិច្ចខ្លួនហើយបាញ់សម្លាប់ខ្លួនឯងចំណាយកាលពីឆ្នាំ2015បុរសម្នាក់បានបាញ់សម្លាប់មនុស្សចំនួន8នាក់រួចធ្វើអតិខេតតាមក្រោយនៅឯភោជនាធានមួយនៅក្នុងក្រុងយូហស្សគីប្រត